Sa chloi chlong do some can mui reviewing look Jun Chanbot chimoinung look Hun Manet, Dai mean bom non snatch chong choof some daddy cho Hun Sen no tikrong Sydney, no knong champi pond upper bite rug ban tum lee. Niku chipor mean mui the chim side doi bandai sa per mean Fresh News the tong chimoinung sa chlong chloi do some can reviewing look Jun Chanbot chimoinung look Hun Manet, Dai chikon proch bog robot some daddy cho Hun Sen, Doi kun ta some daddy cho Hun Sen ban clop. លោកជុនច័ន្ទបតគឺជាចារកម្មផ្ដោតព័ត៌មានសម្ងាត់ឲ្យខ្លួននៅពេលកន្លងមកនេះអញ្ចឹងដើម្បីដឹងព័ត៌មានកាន់តែច្បាស់ទាក់ទងជាមួយនឹងការផ្សេងផ្សាយព័ត៌មានដែលគួរឲ្យហួចចិត្តមួយនេះយើងខ្ញុំធ្វើការជម្រាបជូនដោយតទៅ បន្ទាប់ពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាធ្លាប់បានប្រកាសថ្លែងពីប្រទេសអូស្ត្រាលី រវាងលោកជុនច័ន្ទបតជាមួយនឹងលោក ហ៊ុន ម៉ាណែត ដែលត្រូវជាកូនប្រុសច្បងរបស់សម្ដេច តាមរយៈសារនេះបង្ហាញឃើញថាលោកជុនច័ន្ទបតគឺជាចោរកម្មរបស់សម្ដេចយ៉ាងច្បាស់ក្រឡែតតែម្ដងនៅក្នុងសារឆ្លងឆ្លើយដែលលោកលឹមជីវវឌ្ឍនាជានាយកប្រតិបត្តិការ បណ្ដាញសារព័ត៌មាន Fresh News ទទួលបានពីសម្ដេចតេជោ ហ៊ុន សែន នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា នៅថ្ងៃទី 20 ខែកញ្ញាឆ្នាំ 2020 នេះ ដោយបានបង្ហាញថាលោកជុនច័ន្ទបត មានបំណងចង់ជួបនឹងរាយការណ៍ ព័ត៌មានសំខាន់ជូនដល់សម្ដេចនៅពេលដែលទៅដល់ទីក្រុងស៊ីដនីនៅឯប្រទេសអូស្ត្រាលី បានចេះយើងឃើញថាសារឆ្លើយឆ្លងរវាងលោកជុនច័ន្ទបត សារឆ្លងឆ្លើយមានខ្លឹមសារដោយតទៅបាទដែលលោកជុនច័ន្ទបតបានសរសេរបាត់ទៅ នៅពេលនោះលោកហ៊ុនម៉ាណែតបានឆ្លើយតបផងដែរថាតើពូមកដល់ស៊ីដនីនៅពេលណាដែរបាទលោកជុនច័ន្ទបតក៏បានតបទៅវិញថាខ្ញុំគ្រោងនឹងទៅដល់ប្រទេសអូស្ត្រាលីនៅថ្ងៃទី 14 ខែមីនា នឹងអាចមានពេលជួបនៅក្រោយថ្ងៃទី 15 ខែមីនា បាទនៅពេលនោះលោកហ៊ុនម៉ាណែតបានបន្តផងដែរថាប្រសិនបើពូមានពេលជួបមួយផ្លែតដើម្បីពិភាក្សា ពិសាកាហ្វេជាមួយគ្នាបាននៅចំថ្ងៃទី 15 សូមឲ្យខ្ញុំដឹងផងបើមិនអញ្ចឹងទេយើងអាចជួបគ្នានៅក្រោយពេលប្រជុំសំណេះសំណាលធំប្រសិនបើមានពេលបាទនៅពេលនោះលោកជុនច័ន្ទបតបានឆ្លើយតបថាជួបគ្នានៅចំថ្ងៃទី 15 នៅពេលក្រោយពេលប្រជុំសំណេះសំណាលធំបើប្រហែលដូចជាហឹកហែកបន្តិចប្រសិនបើក្មួយអាចធ្វើបានយើងអាចជួបគ្នានៅយប់ថ្ងៃអាទិត្តឬក៏ព្រឹកស្អែកថ្ងៃច័ន្ទ បាទខ្ញុំត្រូវវិលត្រឡប់ទៅទីក្រុង Washington DC សហរដ្ឋអាមេរិកវិញនៅថ្ងៃច័ន្ទថ្ងៃត្រង់បាទ ផ្ញើឲ្យខាង Fresh News គឺលោកលឹមបតលោកលឹមជីវថាគឺជាអ្នកផ្សព្វផ្សាយបាទតេតតងជាមួយនឹងការបញ្ជាក់ថាលោកជុនច័ន្ទបតគឺជាចារកម្ម ទាំងរូបភាពបាទការឆ្លងឆ្លើយរវាងលោកជុនច័ន្ទបតនិងហ៊ុនម៉ាណែតអញ្ចឹងយើងខ្ញុំក៏ធ្វើការបញ្ចប់ព័ត៌មានត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់ចុងក្រោយសូមកុំភ្លេចជួយចែក Subscribe ក៏ដូចជា ដាក់ សញ្ញា កណ្ដឹង ដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី Channel យើងខ្ញុំសូមអរគុណសូមជម្រាបលា